សម្តេចមហាបវរធិបតីនិងលោកជំទាវបណ្ឌិតចាត់ក្រុមគ្រូពេទ្យជំនាញជួយព្យាបាលជំងឺរលាកសួតធ្ងន់ធ្ងររបស់តារាកំ pl ែងម្នាក់នៅថ្ងៃទី1ខែមិថុនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីបានចាត់ក្រុមគ្រូពេទ្យជំនាញជួយព្យាបាលជំងឺរលាកសួតធ្ងន់ធ្ងររបស់តារាកំ pl ែងម្នាក់ដោយក្តីមេត្តាករុណាប្រកបដោយធម៌សប្បុរសដ៏ខ្ពង់ខ្ពស់ពីសំណាក់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីលោកចាំងទ្វេបានចាត់ក្រុមគ្រូពេទ្យឯកទេសរបស់សមាគមគ្រូពេទ្យយុវជនស្ម័គ្រចិត្តសម្តេចដេជោនៃមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈជួយព្យាបាលលោកថុនឆាងហៅនីឆាងជាតារាកំ pl ែងអាយុ23ឆ្នាំជួយព្យាបាលលោកថុនឆាងហៅនីឆាងជាតារាកំ pl ែងអាយុ23ឆ្នាំដែលមានអាការៈហត់ពិបាកដកដង្ហើមព្រោះមានជំងឺរលាកសួតធ្ងន់ធ្ងរក្រោយទទួលបានការព្យាបាលយ៉ាងយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យអាការៈជំងឺមានភាពប្រសើរឡើងលំដាប់រហូតផុតដំណាក់កាលគ្រោះថ្នាក់ហើយបច្ចុប្បន្នត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញជាមួយអារម្មណ៍សប្បាយរីករាយនិងគោរពដឹងគុណសម្តេចធិបតីនិងលោកជំទាវបណ្ឌិតជាអនេកកបការការចំណាយទាំងអស់ត្រូវបានឧបត្ថម្ភទំនុកបំរុងដោយសម្តេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីព្រមទាំងកិច្ចសហការពីសំណាក់មន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈផងដែរអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា